ជួយមកនៅគេថ្ងៃនេះយើងមានអត្ថបទទៅជាមួយនឹង shadow l'environnement ទៅជាមួយនឹងបរិស្ថានឥឡូវនេះកុំឲ្យខាតពេលយូរយើងចូលទៅបកប្រែតគ្នាខ្ញុំស្រឡាញ់បរិស្ថានខ្ញុំស្រឡាញ់បរិស្ថានពីព្រោះឬក៏ដោយសារវាបានផ្ដល់ឲ្យពួកយើងស្ទើរតែទាំងអស់នៅតម្រូវការសម្រាប់ការរស់នៅណាសម្រាប់ការរស់នៅដូចជាអីគេខ្លះទឹកខ្យល់ទឹកណាដើមឈើណាព្រៃឈើហ្នឹងនិងភាពស្រស់ស្អាតនៃធម្មជាតិនៅពេលដែលខ្ញុំដើរនៅក្នុងព្រៃមួយឬក៏នៅពេលដែលខ្ញុំស្ដាប់សំឡេងសត្វយំណា Le chant des oiseaux ហ្នឹងខ្ញុំហាក់បីដូចជាឬក៏ខ្ញុំមានអារម្មណ៍ស្ងប់ស្ងាត់និងសប្បាយចិត្តធម្មជាតិណាប្រៀបដូចជាផ្ទះមួយសម្រាប់មនុស្សគ្រប់គ្នាឬក៏កន្លែងនេះគឺប្រៀបដូចជាផ្ទះមួយសម្រាប់ភាវៈរស់ដែលរស់រានមានជីវិតណាគ្រប់ទាំងអស់និងពួកយើងត្រូវតែការពារវាជាអកុសលជាភាពមិនសប្បាយចិត្តណា malheureusement មនុស្សជាច្រើនណានៅតែបំពុលទន្លេជាកាប់ដើមឈើណា couper les arbres និងចោលសម្រាមគ្រប់ទីកន្លែង jeter des déchets partout វាធ្វើឲ្យខ្ញុំមិនសប្បាយចិត្តណាមិនសប្បាយចិត្តមានភាពសៅហ្មងហ្នឹងទៅ cela me rend triste ដោយសារតែផែនដីឬក៏រុក្ខជាតិអីទាំងអស់ហ្នឹង nature ស័ក្តិសមតែទទួលបានការគោរពណាmérite du respect សម្រាប់ការបង្ហាញការស្រឡាញ់ចំពោះធម្មជាតិឬក៏បរិស្ថានខ្ញុំព្យាយាមមិនខ្ជិះខ្ជាយទឹកណា c'est de ne pas gaspiller l'eau ហើយរៀបចំណាតម្រៀបនៅកាកសំណល់ឲ្យបានត្រឹមត្រូវនិងកាត់បន្ថយការប្រើប្រាស់ plastic បើយើងបកចំការប្រើប្រាស់តិចតួចនៅ plastic ហើយនៅពេលដែលយើងណាចង់យើងអាចដាំដើមឈើផងដែរណាយើងអាចដាំដើមឈើនៅពេលដែលយើងចង់ហ្នឹងទៅបើសិនជាគ្រប់គ្នាមនុស្សទាំងអស់ចូលរួមម្នាក់បន្តិចណាមិនអញ្ចឹង si chacun fait un petit geste ធម្មជាតិរបស់ពួកយើងនឹងប្រែក្លាយទៅជាស្រស់បំព្រងនិងស្រស់ស្អាតហើយការការពារធម្មជាតិការការពារបរិស្ថានគឺជាការការពារអនាគតរបស់ពួកយើងd'accordបាទនេះជាការបកប្រែខ្លីៗទាក់ទងជាមួយនឹងអត្ថបទ shadow l'environnement អញ្ចឹងបងប្អូនអាចចូលទៅរៀនបកប្រែក៏ដូចជាសិក្សាពាក្យនៅក្នុងនឹងបាន merci au revoir